ចូលសម្រាប់អាចារ្យខ្ញុំពីបងអត់ឲ្យខ្ញុំចោលអាប្រៃខ្ញុំចោលឡើងណាអត់មានទេសម្រាប់ខ្ញុំចោលខ្ញុំលើកទៅមេតាឈប់លើកដៃចង្អុលពីបញ្ហារួចរួមគ្នាថែរក្សាបរិស្ថានដែលពិភពលោកជាផ្ទះរបស់អ្នករួមគ្នាកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកចាប់ពីវិនាទីនេះតទៅដើម្បីអភិរក្សជីវៈចម្រុះនឹងជីវិតស្រស់ថ្លាក្នុងបរិស្ថានស្អាត